បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដានបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាពិសេសប្រិយមិត្តរបស់ Channel Server ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនអត្ថបទថ្មីមួយទៀតហើយបាទគឺវិធីដោះស្រាយបញ្ហាច្អល់ក្តៅចុងដង្ហើមចំពោះស្ត្រីមានផ្ទៃពោះដើម្បីជៀសវាងការប៉ះពាល់ដល់ទារកនៅក្នុងផ្ទៃបាទចង់ដឹងថាមានអត្តន័យយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាបាទស្ត្រីមានផ្ទៃពោះភាគច្រើនកើតជំងឺមានបាទគឺកើតមានបញ្ហាសុខភាពផ្សេងផ្សេងគ្នាហើយការកើតមានច្អល់ក្តៅចុងដង្ហើមគឺជាបញ្ហាមួយដែលអាចកើតឡើងចំពោះស្ត្រីអំឡុងពេលមានផ្ទៃពោះមូលហេតុ2សំខាន់ដែលបណ្ដាលឲ្យកើតមានអាការៈបែបនេះគឺការប្រែប្រួលអរម៉ូនកំពុងកើតមានក្នុងខ្លួននិងមានការកើនឡើងសម្ពាធនៅលើក្រពះពីការរីករូតលាស់របស់ស្បូនការពិតវាជារឿងធម្មតាដែលស្ត្រីមានផ្ទៃពោះមានការក្រហាយទ្រូងក្នុងអំឡុងពេលត្រីមាសទី1និងត្រីមាសទី3ប៉ុន្តែមិនមែនមានន័យថាអ្នកទុកវាឲ្យឈឺចាប់បែបនេះរហូតដល់ពេលសម្រាលនោះទេហេតុនេះហើយខាងក្រោមនេះគឺជាដំណោះស្រាយងាយៗនិងមិនមានផលប៉ះពាល់ដល់ទារកខណៈពេលដែលឱសថមួយចំនួនត្រូវបានហាមឃាត់មិនឲ្យស្ត្រីមានផ្ទៃពោះប្រើប្រាស់ផ្ដេសផ្ដាសព្រោះវាអាចនាំឲ្យមានផលអវិជ្ជមានដល់ទារកក៏ដូចជាស្ត្រីខ្លួនឯងផ្ទាល់ក្នុងអំឡុងពេលមានផ្ទៃពោះផងដែរបាទចំណុចមួយគឺទទួលទានតិចប៉ុន្តែញឹកញាប់ជំនួសឲ្យការទទួលទានអាហារ3ពេលក្នុងមួយថ្ងៃអ្នកត្រូវបែងចែកទទួលទាន5ពេលក្នុងមួយថ្ងៃគឺទទួលទានតិចតិចដោយធ្វើការទំពារឲ្យបានហ្មត់ចត់និងជៀសវាងទទួលទានអាហារដែលមានជាតិខ្លាញ់2ទៅ3ម៉ោងមុនពេលចូលគេងដើម្បីការពារមិនឲ្យកើតអាការៈច្អល់ចុងដង្ហើមទី2គឺការគេងផ្អៀងទៅផ្នែកខាងឆ្វេងមិនថាវាអំឡុងពេលមានផ្ទៃពោះឬមានមិនមាននោះទេអ្នកជំនាញខាងសុខភាពបានណែនាំឲ្យគេងផ្អៀងមកខាងឆ្វេងទៅរកផ្នែកខាងឆ្វេងទើបល្អចំពោះសុខភាពហើយជាពិសេសនោះវាអាចកាត់បន្ថយការច្អល់ក្រហាយទ្រូងផងដែរការទំពារស្ករកៅស៊ូបាទការទំពារស្ករកៅស៊ូក្រោយពេលទទួលទានអាហារវាមិនត្រឹមតែជួយបន្សាបជាតិអាស៊ីតប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយការពារការក្រហាយទ្រូងបានទៀតផងមួយទៀតគឺដាក់ខ្នើយឲ្យខ្ពស់បន្តិចដើម្បីបង្ការបញ្ហាក្រហាយទ្រូងអ្នកត្រូវដាក់ខ្នើយកើយរបស់អ្នកឲ្យខ្ពស់បន្តិចនោះកម្ពស់នៃការរារាំងអាស៊ីតមិនឲ្យហូរត្រឡប់មកក្នុងបំពង់អាហារវិញវាក៏ជួយការពារអាការៈច្អល់ចុងដង្ហើមផងដែរទទួលទានទឹកម្ដងបន្តិចម្ដងបន្តិចការទទួលទានទឹកនិងអាហារមួយចំនួនដូចជាស៊ុបឬយ៉ាអួរអាចធ្វើឲ្យយើងជួយលាងសម្អាតនៅបំពង់រំលាយអាហារក៏ដូចជាការផ្ដល់សំណើមការធ្វើដើម្បីកាត់បន្ថយអាការៈក្តៅនៅចុងដង្ហើមឲ្យបានល្អបាទមួយចំណុចទៀតគឺទទួលទានទឹកខ្មេះប៉ោមបាទការទទួលទានទឹកខ្មេះប៉ោមចំនួន1ឬ2ស្លាបព្រាកាហ្វេនៅក្នុងទឹកមួយកែវកុំឲ្យពេញកែវពេករួចទទួលទាន30នាទីមុនពេលញ៉ាំអាហារហើយធ្វើបែបនេះឲ្យបានទៀងទាត់ដើម្បីបំបត្តិបញ្ហាច្អល់ចុងដង្ហើមនឹងធ្វើឲ្យម្ដាយក៏ដូចជាទារកមានសុខភាពល្អបាទមួយចំណុចទៀតគឺផឹកទឹកដូងនេះអាចទទួលទានទឹកដូងដែលអាចជួយទៅដល់ក្នុងការកាត់បន្ថយរោគសញ្ញាក្រហាយទ្រូងអំឡុងពេលមានផ្ទៃពោះរបស់ស្ត្រីហើយលើសពីនេះវាសម្បូរទៅដោយសារធាតុចិញ្ចឹមនិងមានសារធាតុអេឡិចត្រូលីតខ្ពស់ដែលជួយការពារការខាស់ជាតិទឹកក៏បានទៀតផងបាទជីវៀងទទួលទានពពួកផ្លែក្រូចបាទប្រសិនបើអ្នកធ្លាប់កើតមានបញ្ហាក្រហាយទ្រូងញឹកញាប់អ្នកចាំបាច់ត្រូវជីវៀងការទទួលទានពពួកផ្លែក្រូច
ដូចជាក្រូចសម្បកលឿងក្រូចថ្លុងជាដើមព្រោះផ្លែក្រូចមានជាតិអាស៊ីតខ្ពស់ដែលអាចធ្វើឲ្យមានការអាការៈរោគក្រហាយទ្រូងកាន់តែធ្ងន់ធ្ងរជាពិសេសនៅពេលទទួលទាននៅពេលក្រពះទទេបាទចំពោះមួយចំណុចទៀតគឺជៀសវាងការទទួលទានខ្ទឹមបារាំងបាទខ្ទឹមបារាំងឆៅអាចបង្កើតនៅជាតិអាស៊ីតនៃក្រពះនិងជាមូលហេតុទូទៅមួយដែលធ្វើឲ្យមានអាការៈក្រហាយទ្រូងចំពោះស្ត្រីដែលមានផ្ទៃពោះមួយចំនួនបាទចំពោះអត្ថបទនេះ Channel The World ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទបើសិនជាមានអត្ថបទអីថ្មីបន្ត Channel Server នឹងបន្តនាំមកជូននៅប្រិមត្តទាំងអស់ដែលនិយមតាមដាននៅ Channel Server ទាំងអស់គ្នាបាទអ្នកដែលមិនទាន់ Subscribe ជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តនិងជួយដាក់រូបកណ្ដឹងទៅដើម្បីបានមុនគេបាទសូមអរគុណសូមជម្រាបលា